សូមជម្រាបសួរនាងខ្ញុំរ៉ាប៊ីសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់នាងខ្ញុំសូមជូនពរនាងអាកាសបុណ្យភ្ជុំបុណ្យខាងមុខនេះជូនពរដល់ពុកម៉ែបងប្អូនពូមីងតាយាយទាំងអស់ពរដំណើរទៅតាមដងផ្លូវទទួលបាននូវសុខសុវត្ថិភាពទៅតាមដងផ្លូវចេះយោគយល់អធិស្ឋានឲ្យគ្នានិងទទួលបានសុភមង្គលនៅក្នុងក្រុមគ្រួសារសម្រាប់នាងខ្ញុំនាងអាកាសបុណ្យភ្ជុំបុណ្យខាងមុខនេះនាងខ្ញុំនឹងចូលរួមពិធីបុណ្យកាន់បិណ្ឌដើម្បីឧទ្ទិសកុសលទៅដល់ជីដូនជីតាដែលបានចែកឋានទៅជាពិសេសនាងខ្ញុំម្ដាយភ្លេចឡើយសម្រាប់អ្នកមានគុណរបស់នាងខ្ញុំទាំងពីរនាក់ព្រោះគាត់គឺជាអ្នកដែលផ្ដល់កំណើតក៏ដូចជាមានគុណដ៏ធំធេងបំផុតដែលមិនអាចកាត់ថ្លៃបានដូច្នេះធ្វើបុណ្យតនខែភ្លឺទៅតាមហុកតាបានទេឲ្យបងជួយយួរចានស្រោតមាសមេ